ស្តីអ្នកនរគ្នាថ្ងៃនេះគឺយើងមករំលឹកអនុស្សាវរីយ៍នៅខាងសាលាវិទ្យាល័យហ៊ុនសែនស្វែងតបាទថ្ងៃនេះយើងមកពីរនាក់ពីរនាក់មេហើយនេះគឺជាបាទនេះបាទមេ PB ចឹងមួយរយៈហ្នឹងបងប្អូនស្គាល់ច្បាស់ហើយបាទមេ PB PB អឺនេះគឺជាទស្សនភាពនៅក្នុងបរិវេណវិទ្យាល័យរបស់យើងគឺមានការអភិវឌ្ឍគឺថាស្អាតមែនតើបាទទាំងទីធ្លាទាំងបន្ទប់រៀនទាំងអាគារគឺថាសាងសង់ឡើងថ្មីថ្មីបាទឥឡូវនៅសល់តែអាគារមកក្នុងនោះគឺអឺមិនទាន់បានសាងសង់ថ្មីទេបាទគឺនៅគឺឈើនៅឡើយទេហើយមានការគ្រប់គ្រងឥឡូវយើងដើរទៅមើលអតីតអាគារថ្នាក់ទី9បាទថ្នាក់ទី9គឺយើងមករៀននៅអាគារនេះតែអាគារនេះកាលពីមុនឡើយគឺមិនទាន់សាងសង់ទៅជាអាគារថ្មនៅឡើយទេបាទគឺជាអាគារឈើអាគារឈើបាទនេះគឺជាបន្ទប់ដែលយើងបានរៀនឥឡូវនេះគឺមានការសាងសង់ជាបន្ទប់ថ្មហើយគឺស្រស់ស្អាតមែនតើបាទឃើញហើយចង់រៀនតែម្ដងអឺអញ្ចឹងដូចបងប្អូនបានឃើញហើយបាទគឺថាទស្សនភាពថ្ងៃនេះគឺពិតជាស្ងាត់មែនតើបាទដោយសារតែថ្ងៃនេះជាថ្ងៃអាទិត្យអញ្ចឹងអត់មានអ្នកណាគេរៀនទេបាទថ្ងៃអាទិត្យ តើលុះ គឺទេសភាពថ្ងៃអាទិត្យគឺស្រស់ស្អាតណាស់បាទប៉ុន្តែអត់មានមនុស្សបាទអឺបន្តិចទៀតយើងទៅរំលឹកអនុស្សាវរីយ៍នៅកន្លែងរោងបាយបាទរោងបាយដែលយើងធ្លាប់កិច្ចម៉ោងរៀនកិច្ចម៉ោងគោរពទង់ជាតិដើម្បីទៅស៊ីបាយបាទ OK បាទឥឡូវនេះគឺយើងមកដល់កន្លែងរោងបាយហើយបាទហើយនៅខាងក្រោយខ្នងខ្ញុំនេះគឺជារោងបាយដែលយើងធ្លាប់កិច្ចសាលាកិច្ចម៉ោងរៀនកិច្ចម៉ោងត្រង់ជួរដើម្បីមកលួចហូបបាយនៅកន្លែងនេះបាទហើយតិចទៀតយើងទៅមើលទស្សនភាពតាមរោងបាយដែលយើងធ្លាប់មកហូបបាទបាទឥឡូវនេះយើងដើរទៅពីអ្នកប្រូបាទដោយសារប្រូនេះអត់ដឹងថា គាត់ចេញមកពីណានៅសុកសុកឃើញចេញពីក្នុងកង់ម៉ូតូមកតែហ្មងបាទ តោគេដឹងអស់ហើយ ឥឡូវនេះយើងធ្វើការដើរទៅមើលអូតារោងបាយ update មែនតើបាទគេថាដាក់តុកលយនោះលយបាទមានតុកការ៉ូមានតុកអីតែមិនដឹងរោងបាយអ្នកណាខ្លះទេបាទបាទនេះគឺជាទស្សនភាពបាទហើយនេះគឺជាតូបដែលយើងធ្លាប់មកហូបរដងបាទឥឡូវនេះម្ចាស់គាត់អត់មកលក់ទេបាទដោយសារថ្ងៃនេះថ្ងៃអាទិត្យចឹងគាត់លក់ទេ មើលមកមុខដូចស្លើស្លើមិនបាយកឆាមិនទេជក់កឆា យ៉ានិយាយត្រូវនិយាយត្រូវអញឲ្យ10 ហើយនិយាយពីបរិស្ថាននៅជុំវិញនេះគឺថាស្អាតអត់មានសម្រាមសំបីតែមួយបាទគឺពិតជា update ខ្លាំងមែនតើបាទ មើលអីឈួតទេអីត្នេអត់ការងារធ្វើមកអង្គុយមើលវីដេអូគេនេះនៅមើលទៀត Great.